នេះជាបន្ទាន់ក្រសួងចរាចរណ៍ចរាចរលើកឡើងរបស់កម្ពុជាកម្ជៃរหัสថាគ្មានច្បាប់អនុញ្ញាតនិងប្រយ័ត្នចាញ់បោកម្ជៃអនឡាញមួយនេះ រដ្ឋមន្ត្រីស្ថាប័នគច្ជនជីទីមេត្រីក្រសួងពាណិជ្ជកម្មនៅព្រឹកថ្ងៃទី26ខែមីនាឆ្នាំ2024នេះបានចរចាចោលនិងប្រតិកម្មចំចំទៅលើការបញ្ជារបស់តំព័រ Facebook ឈ្មោះកម្ពុជាកម្ជៃរหัสដែលអះអាងថាក្រុមហ៊ុនកម្ជៃអនឡាញខ្លួនមានទទួលស្គាល់ហើយចាប់បញ្ជីនៅក្រសួងពាណិជ្ជកម្មកម្ពុជាចំពោះមុខបញ្ហានេះក្រសួងអង្គវិទ្យាសាធារណៈជនប្រងប្រយ័តចាញ់បោកក្រុមហ៊ុនកម្ជៃអនឡាញមួយនេះផ្អែកតាមសេចក្តីប្រកាស pandemic របស់ក្រសួងបានសង្កត់ធ្ងន់ថា ក្រសួងពាណិជ្ជកម្មសូមធ្វើការបដិសេធទាំងស្រុងនៅការផ្សព្វផ្សាយរបស់អាជីវកម្មកម្ចីអនឡាញឈ្មោះកម្ពុជាកម្ចីរหัสនិងសូមជំរាបជូនសាធរជនឲ្យបានជ្រាបថា អាជីវកម្មកម្ចីអនឡាញឈ្មោះកម្ពុជាកម្ចីរหัสពុំបានចោះបញ្ជីពាណិជ្ជកម្មនិងពុំមានលិខិតអនុញ្ញាតឬអញ្ញាប័នពាណិជ្ជកម្មតាមប្រព័ន្ធអេលិចត្រូនិកពីกระทรวงពាណិជ្ជកម្មទេទន្ទឹមគ្នានេះกระทรวงស្នាសាធរណជនជ្រាបពី pandemic ហើយជិះវៀងការចាញ់បោកជនទាំងនោះបណ្ដាលឲ្យខាត់បងទ្រព្យសម្បត្តិជាយថាហេតុបន្ថែមលើនោះกระทรวงបញ្ជាឲ្យម្ចាស់អាជីវកម្មកម្ចីអនឡាញឈ្មោះកម្ពុជាកម្ចីរหัสបញ្ឈប់ជាបន្ទាន់ក្នុងការប្រើប្រាស់រូបសញ្ញា logo និងការអ umnah រ່າງពាក់ព័ន្ធក្រសួងពាណិជ្ជកម្មស្របគ្នានេះក្រសួងឋាននិងអនុវត្តវិធានការតាមនីតិវិធីជាធម្មតាចំពោះការផ្សព្វផ្សាយបោកប្រាស់ដែលនាំឲ្យសាធរណជនមានការភាន់ច្រឡំនិងប៉ះពាល់ធ្ងន់ធ្ងរដល់កិត្តិយសរបស់ក្រសួងពាណិជ្ជកម្មជាងនេះទៅទៀតក្រសួងការរំលឹកសាធរណជនត្រូវសហការផ្ដាល់ pandemic មកកាន់ក្រសួងពាណិជ្ជកម្មតាមរយៈប្រព័ន្ធទូរសាពរបស់ក្រសួងដែលមានលេខ1266ប្រសិនបើមានជនខលខូចប៉ុណ្ណោះឬបានធ្វើការបោកប្រាស់ ដោយករណីខាងលើដើម្បីក្រសួងពាណិជ្ជកម្មຈັດវិធានការឲ្យបានទាន់ពេលវេលាគូកតសម្គាល់ថាកម្ចីអនឡាញត្រូវបានគេសង្កេតឃើញថាបរិយាកាសចុងក្រោយនេះហាក់បង្កភៀមអនាធបត័យជាខ្លាំងតាមបណ្ដាញសង្គមជាក់ស្ដែងមានក្រុមហ៊ុនកម្ចីខ្លះបានកំពហែងលើកូនបំណុលតាមរយៈការយករូបភាពផុសជាសាធារណៈតាមបណ្ដាញសង្គមជាដើមមិនតែប៉ុណ្ណោះកម្ចីខុសច្បាប់មួយចំនួនតូចថែមទាំងបានយករូបភាពដែលអ្នកស្គាល់ឬសាច់ញាតិកូនបំណុលខ្លួន ទៅផុសភ្ជាប់ជាមួយដោយអាអាំងថាជាជនផ្សំគំនិតទាំងណាយអ្នកទាំងនោះមិនដឹងរឿងអ្វីផងក្នុងនោះផងដែរបើមិនបានសងតាមការទាមទាររបស់គម្ជៃអនឡាញទេ នឹងនៅតែបន្តបងខោទោះជាមិនពាក់ព័ន្ធក៏ដោយជាហេតុបង្កឲ្យមានផលប៉ះពាល់ដល់កសិឈ្មោះឯកជនពួកគេយ៉ាងធន់ធ្ងរសមរំលឹកថាតេទិនទៅនឹងករណីនេះកន្លងទៅនយោបាយកឋានប្រជាងបលមឺបច្ច័យកវិជាបានក្រើនរំលឹកដល់បងប្អូនប្រជាពលរដ្ឋដែលមានតម្រូវការប្រាក់កម្ចីជាពិសេសតាមរយៈអនឡាញត្រូវតែមានការប្រុងប្រយ័ត្ននិងពិនិត្យឲ្យបានលម្អិតលម្អិនមុននឹងសម្ raiz ចិត្តក្នុងការស្នើសុំកម្ចីពីស្ថាប័នណាមួយជាងនេះទៅទៀតនយោបាយកឋានប្រជាងបលមឺបច្ច័យកវិជាកម្ពុជា ក៏ធ្លាប់បានខ rott ខ្លួនជន់សងសាយមួយចំនួនផងដែរដែលពាក់ព័ន្ធទៅនឹងករណីនេះដោយជាប់ចោតពីបទផ្ដាល់ប្រាក់កម្ចីអនឡាញដោយគ្មានច្បាប់អនុញ្ញាតបរិហាគេនឹងក្លែងអឯកសារឲ្យបញ្ជូនទៅតុលាការ